បាទម៉ូតផ្លាយទៀតហើយពុកម៉ែបងប្អូននេះគឺជាបាទនាងពួនក្របីឃ្លៀចបក់ធ្លុះបាទរបស់បងប្រុសបាទនេះគឺឌីហ្សាញដោយស្នាដៃកូនខ្មែរបាទអញ្ចឹងពុកម៉ែបងប្អូនដែលគាត់ស្រឡាញ់ម៉ូតប្រាក់អ៊ីតាលីដែលកំពុងពេញនិយមមែនតើពុកម៉ែបងប្អូនបាទដាំពេជ្រ GRA បាទអញ្ចឹងបងៗដែលគាត់មានបន្តោងព្រះមានរបស់វត្ថុស័ក្តិសិទ្ធចង់យកមកស្រោបបាទចង់យកមកឆ្លាក់គឺយើងនៅហ្វ្រីឆ្លាក់ដដែលពុកម៉ែបងប្អូនដាំពេជ្រ GRA មួយហ្វ្រីឆ្លាក់បាទបញ្ញាក្អែកនិងឈើបាទនិងរបស់ដូនតារបស់ពុកម៉ែបងប្អូនបាទកុំភ្លេចជួយ like share ម្នាក់មួយពុកម៉ែបងប្អូនណាហើយពុកម៉ែបងប្អូនដែលគាត់ចង់បាទ call មកខ្ញុំមកផ្ទាល់ឬក៏ចង់ស្គាល់ទីតាំងគឺបងបង Telegram លេខ2ប្រព័ន្ធ0998677778រីឯប្រព័ន្ធ Smart 081867778បាទកុំភ្លេចជួយ like share ផេកថ្មីនឹងTikTok ផងពុកម៉ែបងប្អូនណាខ្ញុំបានជាងចម្លាក់ប្រមាណនេះក៏សូមអរគុណសូមជម្រាបលាបាទ។